សួស្តីអ្នកនរណាក៏យើងមាននៅតកអបពីខាង AMF មួយទៀតហើយចេញថ្មីតែម្ដងគឺ Vandana Marine ដែលរូបរាងដបនេះគឺគេហៅថា inspire ឬក៏បដោះគំនិតនឹងពីរលកនៃទឹកសមុទ្រក៏ដូចជាក្លិនវាតែម្ដងណាអញ្ចឹង vibe ហ្នឹងគឺ sea ណា sea vibe beach vibe អញ្ចឹងក្លិនវាមែនតើលក្ខណៈគេហៅថារឿងលក្ខណៈប្រភេទស្រស់ស្រាយប្រភេទ blue fragrance រឿង kill you know ហើយអ្វីដែលសំខាន់បើយើងក៏លើកទៅមើលកំណត់ចំណាំនៃក្លិនគឺអ្នកនរអាចឃើញថាមានក្រូចណាក្រូចច្រើនប្រភេទអញ្ចឹងទៅដែលវាធ្វើឲ្យយើងនឹករលឹកដល់ទឹកអបឧទាហរណ៍ទៅ Versace Man Air Fresh អីយ៉ាងណាហើយមាននៅកំណត់ចំណាំ Ambroxan ដែលច្រើនណានៅក្នុងហ្នឹងមានលក្ខណៈថា Ambroxan ច្រើននៅក្នុងហ្នឹងដែលវាមានអារម្មណ៍ថា remind យើងនៅប្រភេទពួក Blue Chanel ឬក៏ពួក Versace The Lin Blue អីយ៉ាងណាហើយក៏ហៀងលក្ខណៈផ្កាពណ៌សក៏ដូចជាហៀងអែមអែមដោយសារវាខូចធម្មជាតិហ្នឹងហើយមិនមែនមុខហ្នឹងហើយសរុបមកវិញគឺល្អមែនទែនសម្រាប់ប្រើប្រាស់ជាប្រចាំហើយខែក្តៅវិញចុះគឺត្រូវមែនទែនអត់មានឃើញត្រជាក់សោះអញ្ចឹង Great Summer Everyday Use Fragrance ពីជាប់ក៏ល្អ I recommend ហើយតម្លៃធូរទៀតអញ្ចឹងអ្នកចង់បានឆានមកពេកណា